ការសុទ្ធបញ្ចូលទីដ៏អស្ចារ្យប្រចាំទ្វីបអឺរ៉ុបបានវិលមកវិញហើយក្រុមបាល់ទាត់ដ៏កំពូលទាំង32ក្រុមមកពី12ប្រទេសផ្សេងគ្នានិងផ្សងព្រេងយកតែពីក្រុមចុងក្រោយទៅកាន់វគ្គផ្ដាច់ព្រាត់នៅប្រទេសអ៊ុយក្រែន UEFA Champions League រដូវកាល 2017-2018 វគ្គចែកពូលថ្ងៃពុធទី13ខែកញ្ញាវេលាម៉ោង 1:45 នាទីរំលងអាត្រៀតជើងឯក5សម័យ Liverpoolប្រកួតជាមួយជើងខ្លាំងអេស្ប៉ាញសេវីយ៉ាផ្សាយបន្តផ្ទាល់តាមកញ្ចក់ទូរទស្សន៍ CTN UEFA Champions League នាំមកជូនលោកអ្នកដោយស្រាប់មានកម្ពុជារសជាតិនៃភាពទាន់សម័យក្រុមខណ្ឌសញ្ញារុកក្រពើស៊ីម៉ង់កៅលេខ1នៅប្រទេសថៃដងដាអាមេរិកាំងកូជុលបង្កើនធម៌ពលនិងភាពវៃឆ្លាតជាមួយវីតាមីន B6 B12 និងតូរីន